បង្ហាញទឹកកសោរបស់លោកអ្នកក្នុងកម្មវិធីលំដាប់ពិភពលោក Cambodia Got Talent Cambodia Got Talent ត្រូវបានអ្នកលេង Facebook មួយចំនួនរិះគន់ថាមិនប្រើភាសាខ្មែរដោយកម្មវិធីល្បីៗដទៃផ្សេងទៀតដែលបានចាក់ផ្សាយនៅក្នុងកម្មវិធីទូរទស្សន៍Cambodia Got Talent គឺជាកម្មវិធីល្បីមួយរបស់ពិភពលោកត្រូវបានប៉ុស្តិ៍ទូរទស្សន៍ហងមាសទិញសិទ្ធិដើម្បីយកមកផលិតនិងចាក់ផ្សាយក្នុងប្រទេសកម្ពុជាកម្មវិធីនេះទើបតែបង្ហាញខ្លួនត្រូវបានអ្នកនិយមលេង Facebook ខ្មែររិះគន់ថាមិនបានដាក់ភាសាខ្មែរដែលជាភាសាអត្តសញ្ញាណរបស់ជាតិនោះការរិះគន់នោះត្រូវបានគេលើកឡើងក្នុងបណ្ដាញសង្គមដោយប្រៀបធៀបជាមួយនឹងប្រទេសជិតខាងដូចជាប្រទេសថៃប្រទេសវៀតណាមដែលទទួលបានសិទ្ធិផលិតនិងផ្សាយនៅក្នុងប្រទេសទាំងនោះផងដែរយោងតាមអ្នកលេង Facebook ម្នាក់ដែលគាត់បានបង្ហោះរូបភាពមួយចំនួនដែលបានបង្ហាញពីកម្មវិធី Got Talent នៅប្រទេសថៃប្រទេសវៀតណាមនិងប្រទេសចិនដែលមានដាក់សុទ្ធតែភាសាជាតិរបស់គេនៅលើស្លាកសញ្ញាដែលបញ្ជាក់ពីកម្មវិធី Got Talent នៅប្រទេសទាំងនោះលោកបានចោទសំនួរសួរថាតើមោទនភាពនឹងការស្រឡាញ់ភាសាខ្មែរនៅត្រង់ណាប្រសិនបើគ្មានភាសាខ្មែរមួយអង្គនោះក្រោយពីមានការរិះគន់ VOD បានសុំការបញ្ជាក់ពីអ្នកគ្រប់គ្រងផលិតកម្មវិធី Cambodia Got Talent គឺលោកអ៊ីនទីតូតែលោកបានបង្វែរសំណួរនេះទៅសួរថ្នាក់លើរបស់លោកទៅវិញអរឡើយចាំខោទៅមេបងវាបងប្រជាជនរបស់ទឹកលើពិភពលោករហូតមកដល់ចុងឆ្នាំ2014មានប្រទេសចំនួន67នៅជុំវិញពិភពលោកទិញសិទ្ធិដើម្បីផលិតនិងចាក់ផ្សាយក្នុងនោះបូករួមទាំងប្រទេសកម្ពុជាផងដែរWe'll be right back.